លោករស្នេតូសោមសុផារដ្ឋអធិការរងទទួលផែនគ្រឿងញៀនបានដឹកនាំកម្លាំងមន្ត្រីប៉ោះពេជ្រលៀបបានចុះផ្សព្វផ្សាយអំពីផលប៉ះពាល់នៃការប្រើប្រាស់គ្រឿងញៀនក្រុមការដឹកនាំរបស់សម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃដោយមានការចងអល់បង្ហាញពីលោកអធិការផ្ទាល់កាលពីម្សិលមិញនេះនៅថ្ងៃទី9ខែកញ្ញាឆ្នាំ2022វេលាម៉ោង 9:00 នាទីលោករស្នេតូសោមសុផារដ្ឋអធិការរងទទួលផែនគ្រឿងញៀនបានដឹកនាំកម្លាំងមន្ត្រីប៉ោះប្រៃលៀបបានចុះផ្សព្វផ្សាយអំពីផលប៉ះពាល់នៃការប្រើប្រាស់គ្រឿងញៀនដោយមានការចូលរួមផងដែរដូចជាលោកវរៈស្នេហ៍តូរស់ខេមរិនលោកវរៈស្នេហ៍ត្រីមុកចន្ទថនលោកក្រុមប្រឹក្សាសង្កាត់ប្រៃលៀបនាយករងវិទ្យាល័យប្រៃលៀបលោកម៉េងសារ៉ាត់នៃប៉ោះប្រៃលៀបសិស្សានុសិស្សសរុប38នាក់ស្ត្រី23នាក់ជាចុងក្រោយលោកវរៈស្នេហ៍តូសោមសុផារដ្ឋសូមបងប្អូនទាំងអស់គ្នាបន្ថែមការប្រុងប្រយ័ត្នឲ្យបានខ្ពស់បំផុតជាពិសេសការធ្វើដំណើរទីជិតឆ្ងាយសូមគោរពច្បាប់ចរាចរណ៍ព្រោះរដូវនេះជារដូវបន្ទាននិងរួមគ្នាស្រឡាញ់សន្តិភាពនិងអរគុណសន្តិភាពក្រោមការដឹកនាំដ៏ឈ្លាសវៃរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាលោកតំណែងរបស់លោកអ្នកតាមរយៈអេបសាទំនើបចំណាយត្រឹមតែ $29 ដុល្លារតែប៉ុណ្ណោះក្នុងមួយខែលោកអ្នកនឹងលក់ដាច់ខ្លាំងជាងមុនទ្វេដងមានអេបសាទំនើបនៅក្នុងដៃចង់លក់អ្វីក៏ងាយ